នេះជាសំណុំពររបស់ប្រជាពលរដ្ឋហើយមិនមែនជាការដាក់លក្ខខណ្ឌមិនមែនជាបញ្ជាប៉ុន្តែជាទស្សនៈរបស់គាត់លើកឡើងស្នើសុំប៉ុណ្ណឹងបានដែរឬទេបើមិនបានដោយមូលហេតុអីហើយបំរាមមានហើយតែមិនគោរពដោយមូលហេតុអីហើយចុះបើអ្នកមិនគោរពគាត់ត្រូវទទួលពិន័យនិងទោសទណ្ឌដោយរបៀបណាបាទនេះជាសំណួរដែលត្រូវបានសួរទៅថ្នាក់ដឹកនាំដែលពាក់ព័ន្ធបាទសូមបញ្ចប់ប៉ុណ្ណឹងហើយកលេចទៅមើលរឿងមួយទៀតទៅតែជនសួរមកខ្ញុំទៀតណាបាទតែខ្ញុំវាត្រូវសួរតទៅទៀតហើយ